ឯកសារនឹងកិច្ចព្រមព្រៀងអនុសាសនាសំខាន់សំខាន់ចំនួន8បាទត្រូវបានសម្ដេចលោកជួនសែននិងប្រធានធិបតីសាធារណរដ្ឋទូគីអញ្ជើញធ្វើជាសាក្សីក្នុងពិធីចុះហត្ថលេខានេះសម្ដេចកម្មាសនាបដិលោកជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអាយដាមរាជីបថាជីបអ៊ីដូកែនប្រធានធិបតីនៃសាធារណរដ្ឋទូគីបានអញ្ជើញធ្វើជាសាក្សីនៃពិធីចុះហត្ថលេខាលើឯកសារនិងកិច្ចព្រមព្រៀងអនុសាសនាសំខាន់សំខាន់ចំនួន8ដែលក្នុងនោះរួមមានទី1អនុសាសនាស្ដីពីកិច្ចសហប្រតិបត្តិការរវាងអាជ្ញាធរកម្ពុជាគ្រប់គ្រងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការដោយសារមីននិងសកម្មភាពជាតិនិងមជ្ឈមណ្ឌលជាតិសកម្មភាពមីនទូគីភាគីកម្ពុជាចុះលេខារវាងអៃដាមអ៊ុចបរិទ្ធរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជាមួយអៃដាមម៉ូសិនដេរ៉េអនុរដ្ឋមន្ត្រីការពិជាតិនៃប្រទេសទូគីទី2អនុសាសនាស្ដីពីកិច្ចសហប្រតិបត្តិការក្នុងវិស័យកសិកម្មចុះហត្ថលេខាដោយអៃដាមប្រសិខុនឧបនាយករដ្ឋមន្ត្រីជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជាមួយអៃដាមបណ្ឌិតបេគីប៉ាដេមីរលីរដ្ឋមន្ត្រីក្រសួងកសិកម្មនិងរុក្ខាប្រមាញ់បាទរដ្ឋមន្ត្រីក្រសួងកសិកម្មនិងរុក្ខាប្រមាញ់នៃប្រទេសទូគីចំណុចទី3កិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការក្នុងវិស័យទឹកចុះទៅលេខារវាងអៃដាមប្រសិខុនឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជាមួយអៃដាមបណ្ឌិតបេគីប៉ាដេមីរលីបាមីលីរដ្ឋមន្ត្រីក្រសួងកសិកម្មនិងរុក្ខាប្រមាញ់ទូគីទី4កិច្ចព្រមព្រៀងស្ដីពីការជំរុញនិងការការពារទៅវិញទៅមកនៃវិនិយោគចតលេខារវាងអៃដាមសុកចន្ទាសោភីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាជាមួយអៃដាមមូស្តាហ្វាវ៉ារ៉ាបារដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងបច្ចេកវិទ្យារបស់ទូគីទី5កិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការក្នុងវិស័យកីឡាចតលេខាដៃដាមប្រសិខុនឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសក្នុងសហប្រតិបត្តិការអន្តរជាតិជាមួយអៃដាមមេតមេតមូហារ៉ានបាទរដ្ឋមន្ត្រីយុវជននិងកីឡានៃប្រទេសទូគីទី6កិច្ចព្រមព្រៀងនិងកិច្ចសហប្រតិបត្តិការកិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការទេសចរចុះលេខាដោយរវាងអៃដាមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនៃប្រជាជាតិកម្ពុជាជាមួយអៃដាមមេតលូតកាបូសូក្លូរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសទូគីទី7កិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការក្នុងវិស័យអប់រំចុះលេខាដោយអៃរ៉ាំប្រសិខុនឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនៃសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងអៃរ៉ាំមេលូតកាវូសូក្លូរដ្ឋមន្ត្រីការបរទេសនៃប្រទេសទូគីនិងទី8កិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការក្នុងវិស័យវប្បធម៌ចុះលេខារវាងអៃដាមប៉សខុនឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនៃសហប្រតិបត្តិការអន្តរជាតិជាមួយនឹងអៃដាមមេតវូតមេតលូតបាទកាវូសូក្លូរដ្ឋមន្ត្រីការបរទេសនៃប្រទេសទូគីបាទ